មកបិទធំមុខអត់បាយមុខទេបាយធំខ្លួនទៅក្រោមបាយទុកចិត្តអីទៅនៅចូលកូនណាកូនមកនេះខ្លាចបានទៅស៊ីអីខ្លាចបានស៊ីអីហើយមកនេះអូមួយពីរយកយ៉ាងដូចណាដូចហេទៅទៅទៅអេទៅរើទៅអូដូចមកពអរអរជុំអីចូលចំមុខគេនេះមកខាងចូលក្រោយមកខាងចូលមុខអូពីរលើមួយឆ្ងាយយកត្រាំជួយចាប់ដើមត្រូវវិញមួយចូលត្រូវដាក់រត់មកជុំពីរអូមកអូត្រូវចាប់ដើមមកទៀតលឿនបាក់លឿនចាំបាក់យោទីចាប់ណាណា